ប្រសិនបើផ្ទៃមុខខ្មៅមានជាំនិងស្នាមមុនវីដេអូនេះគឺសម្រាប់អ្នកសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីអាចកំបាំងថែរក្សាសម្រស់របស់ខ្ញុំក្នុងការបំបត្តិស្នាមអុចខ្មៅស្នាមជ្រីវជ្រួញនិងធ្វើឲ្យផ្ទៃមុខភ្លឺថ្លាដែលប្រើវិធីធម្មជាតិតែប៉ុណ្ណោះសូមទស្សនាវីដេអូនេះឲ្យបានចាប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញវិធីនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការដំបូងគេគឺដំឡូងបារាំងតូចមួយដុំនិងការ៉ុតពាក់កណ្ដាលមើមឥឡូវនេះយើងចាប់ផ្ដើមឈូសមើមដំឡូងបារាំងនិងមើមការ៉ុតដំឡូងបារាំងមានលក្ខណៈសម្បត្តិប្រឆាំងនឹងសារធាតុពណ៌ដែលកើតមាននៅលើស្បែកនិងអាចជួយលុបបំបាត់ស្នាមអុចខ្មៅដំឡូងបារាំងមានអង់ស៊ីមម្យ៉ាងដែលជួយឲ្យស្បែកភ្លឺថ្លានិងកម្ចាត់ជាំនៅលើស្បែកការ៉ុតជួយការពារភាពចាស់នៅលើស្បែកការពារភាពជ្រីវជ្រួញនិងបង្កើនការផលិត collagen នៅក្នុងស្បែកបន្ទាប់ពីត្រងយកទឹករួចរាល់ហើយសូមដាក់ម្សៅឆាឬម្សៅពោតចំនួន1ស្លាបព្រាកាហ្វេសូមកូររហូតទាល់តែគ្រឿងផ្សំរលាយចូលគ្នាបានល្អរួចហើយយកទៅដាក់ដាំដោយបើកភ្លើងតិចៗហើយបន្តកូររហូតទាល់តែវាខាប់ល្មមវិធីសាស្ត្រនេះគឺល្អសម្រាប់គ្រប់ប្រភេទស្បែករូបមន្តនេះក៏អាចជួយការពារការកាត់មុនស្នាមអុចខ្មៅអាឡែស៊ីកន្ទួលនិងស្បែកដែលខ្មៅដោយសារពន្លឺព្រះអាទិត្យជាដើមបន្ទាប់ពីខាប់ល្មមហើយសូមដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាកាហ្វេសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អម៉ាស់លាបមុខរបស់យើងគឺបានរួចរាល់សូមទុកឲ្យត្រជាក់បន្ទាប់មកដួសដាក់ខ្លងបងប្អូនអាចទុកល្បាយនេះនៅក្នុងទូទឹកកករយៈពេល2សប្តាហ៍តើយើងត្រូវប្រើដូចម្តេចទៅណវិធីប្រើគឺលាបម៉ាស់នេះនៅលើមុខដែលបានលាងសម្អាតស្អាតជានិច្ចហើយលាបនៅពេលយប់មុនពេលចូលគេងម៉ាស់នេះក៏អាចជួយបន្តឹងស្បែកជួយពន្យាសញ្ញានៃភាពចាស់និងបំបត្តិស្នាមជ្រីវជ្រួញចេញពីស្បែករបស់បងប្អូនសូមទុកចោលរយៈពេល15ទៅ20នាទីលាងសម្អាតផ្ទៃមុខចេញជាមួយនឹងទឹកធម្មតាហើយលាបលេបពេលយប់ដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានលទ្ធផលល្អតាំងពីប្រើសប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ